Hello សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះជួបខ្ញុំទៀតហើយខ្ញុំចង់ធ្វើវីដេអូដែរតើតើនឹងសួរអារម្មណ៍តើអ្នកដែលអ្នកទាំងអស់គ្នាកំពុងតែនឹកគិតដល់ហ្នឹងតើគាត់ឥឡូវហ្នឹងកំពុងតែគិតមិនគាត់មានអីចង់ប្រាប់យើងអត់ហើយស្រុកវាខ្ញុំសាប់ទៅគឺបានប៉ុណ្ណឹងគឺគាត់តែងតែបតាគឺអីដែលគាត់ចង់ប្រាប់យើងគឺគាត់ថាគាត់តែងតែប្រាថ្នាថាចង់នៅជុំគ្នាអញ្ចឹងណាប៉ុន្តែរឿងគ្រប់យ៉ាងដូចវាបញ្ចប់ឬក៏អីមួយហើយអញ្ចឹងគាត់មានអារម្មណ៍ថាគាត់សោកស្ដាយដែរហើយគាត់ចង់ប្រាប់ថាគាត់ស្រឡាញ់យើងខ្លាំងណាស់ប៉ុន្តែគាត់អាចប្រាប់យើងបានណាពេលវេលានឹងប្រាប់ដល់អ្នកទាំងអស់គ្នាទាក់ទងនឹងអីក៏ដោយថាគាត់នឹកដល់មិនទោះថាឥឡូវគាត់មួយអ្នកទាំងអស់គ្នាបានបញ្ចប់តំណងឬក៏បែងចែកផ្លូវគ្នាហើយក៏ដោយហើយគាត់នៅតែត្រូវការពេលវេលាសម្រាប់ការចង់មកជួបចង់មករកអ្នកទាំងអស់គ្នាវិញព្រោះអ្នកទាំងអស់គ្នាគឺជាមនុស្សដែលគាត់ស្រឡាញ់អីដែលខ្ញុំមើលទៅគឺរបៀបថា energy របស់អ្នកទាំងអស់អ្នកទាំងអស់គ្នាដែលកំពុងតែនឹកគិតដល់គាត់ហ្នឹងគឺគាត់ចង់ប្រាប់វិញថាគាត់នៅតែនឹកនៅតែរលឹកដល់អ្នកទាំងអស់គ្នាប៉ុន្តែគាត់អត់ទាន់អាចនឹងមកជួបអ្នកទាំងអស់គ្នាឥឡូវនឹងបានណាអញ្ចឹងគាត់ចង់ឲ្យអ្នកទាំងអស់គ្នារងចាំហើយពេលវេលានឹងប្រាប់ថានឹងមានរឿងអីកើតរឿងអីហើយ energy ខ្លាំងដែលតាក់ទងទៅដែលត្រូវខ្លាំងគឺអ្នកដែលមានមូនសាញឬក៏មូនសាញនៅក្នុង Virgo ឬក៏អ្នកដែលមានធាតុទឹកដូចជា Scorpio Pisces Virgo នឹងធាតុទឹកមាន Scorpio មាន Pisces មានខ្ញុំមិនដឹងថា Virgo នៅក្នុងធាតុទឹកអត់ទេសុំទោសព្រោះដោយសារខ្ញុំភ្លេចតែដល់ថាអ្នកដែលមានមូនសាញនៅក្នុង Virgo ហើយនិងអ្នកដែលមានធាតុទឹកហើយនៅក្នុងនឹងCancer មហារាជ sorry អ្នកដែលមានធាតុទឹកមាន Cancer មាន Pisces ហើយនិង Scorpio ហើយអ្នកដែលមានMoon Virgo ជាពិសេសបើសិនជាបងដែលមានតារានិករដូចខ្ញុំរៀបរាប់ណាហ្នឹងគឺត្រូវមួយគាត់ច្រើនព្រោះហ្នឹង energy សម្រាប់អ្នកដែលគាត់ចង់ប្រាប់ទៅបងអញ្ចឹងណាហើយបើសិនជាអត់ត្រូវនឹង energy ពួកបងទេពួកបងអាចមើលនៅវីដេអូផ្សេងទៀតទាក់ទងនឹងការមើលចិត្តរបស់អ្នកដែលអ្នកខ្ញុំនិយាយក្លាត់តែបងកំពុងតែគិតដល់ហ្នឹងទៅមួយទៀតបងអាចតាក់ទងមើលការផ្ទាល់ខ្លួនជាមួយខ្ញុំបានឬក៏ឆែកប៉ាជឺក៏បានឬក៏ចង់ទិញវត្ថុមង្គលផ្សេងដែលខ្ញុំមានលក់ខ្ញុំមានផុសនៅក្នុង TikTok ឬក៏ YouTube អីជាដើមហ្នឹងចុះមកអាចឆាតសួរតាក់ទងពីតម្លៃអីបានជាពិសេសការមើលប៉ាជឺហើយនឹងការឆែកបៀឥឡូវមាន promotion ពិសេសច្រើនអញ្ចឹងបងអាចឆែកមើលបានអញ្ចឹងណាហើយមួយទៀតខ្ញុំក៏មានលក់ថ្ម5ធាតុនេះដែរសម្រាប់យើង clear energy ជាមួយនឹងសាក់ថ្មរបៀបថាយប់ឡើងយើងដោះខ្សែដៃទុកចោលអញ្ចឹងយើងអាចសាក់ថ្មជាមួយនឹងថ្មសាក់នឹងបានបើកន្លងរបស់ខ្ញុំគឺខ្ញុំដាក់ចេះតែខ្ញុំដាក់ត្បូងគ្រីស្តាល់សម្រាប់សាក់ថ្មអញ្ចឹងសាក់ថ្មពេលយប់អញ្ចឹងបងបើសិនជាត្រូវការតែទៅនឹងវត្ថុមង្គលឬក៏សេកសម្រាប់លាងឧបទស្សចង្រៃសោបយក energy អក្រក់មានបើហេតុម្លាយមានអីផ្សេងទៀតបងអាចជាវពីខាងខ្ញុំបានតម្លៃធូរថ្លៃហើយនឹងខ្ញុំប្រាប់ពីវិធីប្រើច្បាស់លាស់អញ្ចឹងខ្ញុំអត់មានអីទៀតទេអរគុណជម្រាបលា